ចែទិញអីមែនទេបាទយកមឹកហ៎ម៉ានមកយកម៉ាន10000ទិញតែមឹកឯង តែញ៉ាំមក ទិញតែមឹកហ៎ ចា ជួយយកនេះទេបកាទៀតហ៎ គេខ្ញុំអត់ចេះញ៉ាំផងហ្នឹង ហ៎ អត់ចេះញ៉ាំមកគេហ៎ ចេះញ៉ាំបកា ចា ធ្វើចម្លែក អត់ចេះចិត្តផង បើយកបកាបន្តិចទៀតខ្ញុំស្រឡាញ់ Yeah, boy. ខ្ញុំស្រឡាញ់ អូយ ឥឡូវយកបកាតិចទៀតខ្ញុំថែមកូកាឲ្យមកកំប៉ុង មែនទេពូ បាទខ្ញុំជូនដោយសារអានេះស្អាតទេ ក៏បាន បាទបាទអរគុណច្រើនហើយអរគុណដែលបានមកជួយទិញបាទអរគុណច្រើន កូនដែរណា បាទតើវិញសុំលេខមួយតើថ្ងៃក្រោយជួយទិញខ្ញុំហ៎ ចាទៅ បាទនៅណាវិញផ្ទះនៅណានងវិលនោះបាទអរគុណច្រើនចឹងអឺនឹកខ្ញុំផងជេបាទអរគុណច្រើនបាទបងប្អូននេះចៃអ្នកលក់មែនទេបាទអ្នកលក់នៅនេះតាមានខ្ញុំណាបងប្អូនអរគុណនេះបាទហើយអឺសម្រាប់ការលក់មានលក់របៀបម៉េចបងមាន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  promotion មានអីអត់ មាន promotion អឺ លក់ម៉េច មួយប្រអប់10000 បាទ អឺទិញពីរប្រអប់ថែមជូនកូកាមួយកែវមានតកកមានអីមកផ្លែ អូអេមបាទ ចា អេមហើយ promotion មានប៉ុន្មានថ្ងៃ ទឹកច័ន្ទគា ថ្ងៃអាទិត្យច័ន្ទអង្គារ ចា បាទ OK ឥឡូវថ្ងៃនេះថ្ងៃអាទិត្យអញ្ចឹងនៅស្អែកមួយថ្ងៃខានស្អែកមួយថ្ងៃទៀតអញ្ចឹងនៅ2ថ្ងៃទៀតមកបងមើលអញ្ចឹងទិញអស់2ប្រអប់ promotion កូកាមួយកែវបាទបងប្អូនជួយ share វីដេអូនេះម្នាក់មួយបាទបាទចំពោះទីតាំងស្រួលរកទៅបងប្អូនគ្នាកន្លែងគាត់លក់បាទទល់មុខមីហិលគឺនៅតាមរាប់មាត់ស្ទឹងសង្កែបងប្អូនគ្នានៅសួនសខេងបងប្អូនជាតាមមាត់ស្ទឹងមកគឺឃើញគាត់ហើយបងប្អូនគ្នាបើសិនបងប្អូនមកពីលោកតាដំបងញញងដល់ស្ពានថ្មគឺបត់ស្ដាំមកជិះមកមុខបន្តិចប្រហែលជា80ម៉ែត្រដល់កន្លែងមីហិលហ្នឹងគាត់លក់នៅទល់មុខមីហិលហ្នឹងតែម្ដងបងប្អូនគ្នាហើយខ្ញុំក៏លក់នៅហ្នឹងដែរបងប្អូនបាទខ្ញុំលក់នៅចិត្តគាត់តែម្ដងបងប្អូនគ្នាបាទអញ្ចឹងមឹកនៅពគាប្រកបអាំងគឺឆ្ងាញ់មែនទែនបាទមានត្រួយកធុំថេតមានអីសំខាន់គឺទឹកត្រីគាត់ឆ្ងាញ់បាទទឹកត្រីគាត់ឆ្ងាញ់ទឹកជ្រលក់បាទបាទបងប្អូនអញ្ចឹងមកជិះលេងងាយងាយតាមមាត់ស្ទឹងអីឃើញបងស្រីជួយទិញគាត់ផងបងប្អូនគ្នាបាទបងប្អូនកុំភ្លេចទីតាំងរបស់គាត់គឺទល់មុខមីហិលតាមមាត់ស្ទឹងសង្កែនៅសួនសខេងខេត្តបាត់ដំបងបាទចុងក្រោយបងប្អូនសូមជួយ share វីដេអូនេះម្នាក់ម្ដងម្នាក់ម្ដងបងប្អូនគ្នាបាទបាទបងប្អូនគ្នាជួបគ្នានៅវីដេអូក្រោយបាទអរគុណ។